បាទ OK មកកាយគោរពនៅជម្រាបសួរពុកម៉ែបងប្អូនបាទវិលមកជួបគ្នាវីដេអូថ្មីជាបន្តទៀតនេះគ្នាបន្ទាប់ពីយើងបែកគ្នាមួយរយៈសង្ឃឹមថាពុកម៉ែបងប្អូននឹងនឹកខ្ញុំហ្នឹងអ្នកនរគ្នាបាទខ្ញុំក៏នឹកពុកម៉ែបងប្អូនដែរកុំភ្លេចជួយ like និង Subscribe Channel ខ្ញុំម្នាក់មួយផងអ្នកទាំងអស់គ្នានឹងទទួលបានវីដេអូថ្មីៗពីខ្ញុំបាទបន្តទៀតអ្នកនរគ្នាបាទថ្ងៃនេះខ្ញុំមានរឿងចង់ចែកម្លែកខ្លះអ្នកនរគ្នាអឺបញ្ហានៅ រឿងជីវិតអ្នកនរគ្នាជាការតស៊ូមួយដែលខ្ញុំអឺចង់ប្រាប់អ្នកនរគ្នាបាទថាធ្វើអ្វីក៏ដោយក៏ត្រូវតែអឺកុំបោះបង់ទោះក្នុងឧបសគ្គណាក៏ដោយ ក្តីសម័យយើងគឺមានរឿងរៀងខ្លួនអ្នកនរគ្នាកុំភ្លេចតាមចាប់ក្តីសម័យទោះជាវាមិនទាន់ដល់ក៏ដោយក៏យើងត្រូវតែខំប្រឹងឆ្ពោះដើរទៅមុខអ្នកនរគ្នានឹងអឺសម្រេចនៅគោលបំណងនោះបានបាទនេះជាគោលដៅមួយដែលខ្ញុំតែងតែប្រកាន់ភ្ជាប់ជារៀងរាល់ថ្ងៃហ្នឹងហើយអ្នកនរគ្នាបាទបើសិនជាពេញចិត្តវីដេអូខ្ញុំបាទកុំភ្លេចជួយ like និងអឺ Subscribe Channel ខ្ញុំបាទម្នាក់មួយផងហើយអ្នកនរគ្នានឹងទទួលបានវីដេអូថ្មីថ្មីពីខ្ញុំបាទហើយសកម្មភាពខ្ញុំនឹងធ្វើប្រចាំថ្ងៃអ្នកនរគ្នាទោះជាខ្ញុំរវល់ប៉ុណ្ណាក៏ខ្ញុំត្រូវតែឆ្លៀតធ្វើវីដេអូដើម្បីចែកជូនពុកម៉ែបងប្អូនទស្សនាលេងកម្សាន្តដែរអ្នកនរគ្នាសង្ឃឹមថាពុកម៉ែបងប្អូននឹងគាំទ្រនិងចូលចិត្តអឺរាល់វីដេអូរាល់សកម្មភាពដែលខ្ញុំ អឺនឹងបង្ហោះបញ្ចាំងជារៀងរាល់ថ្ងៃនេះអ្នកទាំងអស់គ្នាសង្ឃឹមថាពុកម៉ែបងប្អូននឹងពេញចិត្តហើយបើសិនជាខ្ញុំនិយាយទៅមានការលើសលួសឬពាក្យសម្ដីរួមចំណុចណាដែលមិនអឺសមរម្យទៅកាន់ពុកម៉ែបងប្អូនឬក៏នៅក្នុងវីដេអូចំណោះខុសចំណុចខ្វះខាតមួយកន្លែងណាក៏ដោយសូមឲ្យខ្ញុំបាទអភ័យទោសទុកជាមុនផងបាទវីដេអូនេះខ្ញុំមានតែប៉ុណ្ណឹងអរគុណសម្រាប់ការតាមដានវីដេអូរបស់ខ្ញុំបាទសង្ឃឹមជួបគ្នាវីដេអូក្រោយទៀតខ្ញុំនឹងប្រឹងធ្វើសកម្មភាពប្រចាំថ្ងៃឲ្យអ្នកនរគ្នាបានទស្សនាលេងកម្សាន្តឬក៏ជិះម៉ូតូថតតាមដងផ្លូវឲ្យអ្នកនរគ្នាមើលលេងកម្សាន្តសង្ឃឹមថាពុកម៉ែបងប្អូននឹងពេញចិត្តខ្ញុំបាទនឹងអញ្ចឹងខ្ញុំបាទក៏សូមអរគុណជួបគ្នាវីដេអូក្រោយទៀតអរគុណ bye bye.